អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីនេះពាក់មីជួបលោកយាយម្នាក់មានទម្រង់មុខដូចនាងទាវតារាកំ្លែងនាយពាក់មីបានជួបលោកយាយម្នាក់ដែលមានរូបរាងនិងទម្រង់មុខដូចទៅនឹងរូបថតដែលអះអាងថាជាតួអង្គនាងទាវក្នុងសាច់រឿងទុំទាវកាលពីឆ្នាំ1600ប៉ុន្តែតាមពិតលោកយាយម្នាក់នោះមិនមែននាងទាវនោះទេ លោកចាំច័ន្ទតារាហៅនាយពាក់មីបានបង្ហោះសារនៅលើទំព័រ ឯបើនេះនាយកំពុងនិពន្ធរឿងថ្មីៗទៀតតកតងនឹងល្បិចប្តីនេះថាបើនិយាយពីរឿងល្បិចប្តីវិញទោះជានិពន្ធ10រឿងទៀតក៏មិនទាន់អស់ដែរព្រោះប្តីមានល្បិចប៉ុន្មានជាមួយប្រពន្ធនៅក្នុងខួរក្បាលនាយទាំងអស់ចំណែកឯរូបនាងទាវនេះប្រៀបធៀបជាមួយនឹងលោកយាយរូបនេះគឺពិតជាស្រដៀងគ្នាដែលធ្វើឲ្យនាយពាក់មីបង្ហោះបែបនេះទៅចាតាមរយៈរូបភាពនេះយើងឃើញថាលោកអ៊ំគឺពិតជាមានមុខមាត់ស្រដៀងទៅនឹងនាងទាវនៅក្នុង
tặc mì tại mặt đòn bàn thừa cả bằng hoa đầm bấy chai chun bong và ổn mờ cha hơi tệ tuần đường phố mình đi đáy của sông mình chọc tại trầm nỉ ở cùng bong ổn tiện ở kia sông chạy subscribe đừng rụp cận đắc năm bài từ tuổi bàn phố mình thay thay chia bần tỏ tiền sông ở cùng sông có rụp liều.